ពេលព្រឹកអ្នកក្រោកមិនរួចបែរជាមានអ្នកផ្សេងអាចក្រោកបាន ការលំបាកដែលអ្នកមិនអាចទ្រាំបានបែរជាមានអ្នកផ្សេងអាចទ្រាំបាននៅពេលអ្នកមិនអាចពុះពៀបន្តទៀតបានសូមចេញទៅក្រៅហើយមើលជុំវិញខ្លួនមើលនៅក្នុងរាត្រីងងឹតឈឹងកម្មករនៅតែធ្វើការថែមម៉ោងដោយញើសហូរជូរខ្លួននៅផ្សារបន្លែម៉ោង2ព្រឹកភ្លើងភ្លឺចិញ្ចាចអ្នកលក់បន្លែកំពុងចរចាតម្លៃជាមួយអតិថិជននៅហាងអាហារពេលព្រឹកម៉ោង3ទៀបភ្លឺក្រោមពន្លឺភ្លើងពណ៌លឿងស្រអាប់គេចាប់ផ្ដើមរៀបចំគ្រឿងផ្សំដើម្បីឲ្យជីវិតរឹតតែប្រសើរជាងមុនម៉ោង4ព្រឹកនៅលើដងផ្លូវក្រោមពន្លឺភ្លើងដ៏ត្រជាក់កម្មករសម្អាតផ្លូវចាប់ផ្ដើមចេញទៅបោសសម្អាតតាមដងផ្លូវរួចទៅហើយប្រសិនបើសូម្បីតែការរកលុយរបស់អ្នកត្រូវការអ្នកដទៃមកលើកទឹកចិត្តត្រូវការអ្នកតាមដាននិងជំរុញអ្នកខ្ញុំសូមណែនាំថាកុំទៅធ្វើវាអីការរកលុយគឺពិបាកណាស់ប៉ុន្តែការអត់លុយកាន់តែពិបាកទៅទៀតការចាយលុយអ្នកដទៃពិបាកបំផុតប៉ុន្តែការយំនៅពេលទៅខ្ចីលុយគេកាន់តែពិបាកជាងនេះទៅទៀតខ្ញុំពិតជាចូលចិត្តមិត្តភក្តិបែបនេះពេលមានការចាំបាច់យើងតាក់ទងគ្នាជាញឹកញាប់ពេលគ្មានរឿងអ្វីគេដូចជាបាត់ខ្លួនអស់ម្នាក់ម្នាក់រវល់រៀងៗខ្លួនតែនៅតែនឹកនារកគ្នាទំនាក់ទំនងបែបនេះមិនត្រូវការការថែរក្សាជាប្រចាំទេតែវាពិតជារឹងមាំមែនទែនការរកមិត្តភក្តិមិនចាំបាច់ត្រូវរកអ្នកមានលុយឬអំណាចទេតែត្រូវរកអ្នកដែលមានចិត្តល្អនិងស្មោះត្រង់មិត្តពិតប្រាកដតែងតែជៀសចេញពីអ្នកនៅពេលដែលអ្នកជោគជ័យរុងរឿងតែនឹងប្រញាប់មករកអ្នកភ្លាមៗនៅពេលដែលអ្នកជួបបញ្ហាលំបាកហើយមិនដែលគ្រាន់តែឈរមើលដោយដៃទទេនោះទេ។